โอเคสวัสดีปอนปอนทุกคนสวัสดีคุณมากันวิดีโอบังเรียนมือนี้นักนักวิดีโอนี้เราครูนั่งเล็กยกมาเรียนมุกจีภาษาอังกฤษตุ่มปอนที่สามสับ English Grade 6ภาษาอังกฤษระดับประมุ่ยยิงหนึ่งโจย Chapter 2 The Dead Chapter 2 The Dead จุ่มปุกที่ปี The Dead คือการปะแชกนะจึงการปะแชทยังได้ไงนะ the date นักน้องการปะแชทคือยังหนึ่งเรียนออมปีไงตีคายหนึ่งชั่วโอเคต่อจึงยังมามา unit 1นะขนมจมูกตีปีนี้ unit 1 unit 1เมรินที่มุ้ย the days the days the days บ้าน the day แปลทั้งไงนะทั้งไงโอเคต่อปัตติท A vocabulary vocabulary วิจารณ์ศัพท์หรือกับเปีย look at the pictures look at the pictures ยกระเลยมารูปี listen and repeat listen and repeat สดับหนึ่งท่าตาโอเคอันเช่นยังมารูปีบสันนะอันเช่นรูปีบนี้คือนิยามปี A นะអញ្ចឹងរូបភាពនេះគឺនិយាយអំពីថ្ងៃនៃសប្តាហ៍អញ្ចឹងទាំងអស់មាន7ថ្ងៃ1 2 3 4 5 6 7អូខេអញ្ចឹងទាំងអស់មាន7ថ្ងៃកន្លែងនេះគឺគេដាក់ grade 4 grade 5 grade 6អូខេថ្នាក់ទី4ថ្នាក់ទី5ថ្នាក់ទី6ប៉ុន្តែអ្វីដែលយើងត្រូវចេះគឺយើងត្រូវចេះពាក្យទាំងអស់នេះថ្ងៃនៃសប្តាហ៍ទាំង7ណាអូខេអញ្ចឹងដើម្បីចេះអានអញ្ចឹងបងអូនត្រូវ repeat អូខេស្ដាប់1ថាតា listen and repeat okay ចាប់ដើម sunday sunday monday monday tuesday tuesday wednesday wednesday thursday thursday friday fridaySaturday Saturday okay ចឹងយើងអានម្ដងទៀតពីដើមមកវិញ Sunday Monday Tuesday Wednesday Thursday Friday Saturday okay អញ្ចឹងលោកគ្រូសង្ឃឹមថាបងប្អូនតាមក្នុងការអាន okay ឥឡូវយើងបកប្រែចឹងយើងបកប្រែពីដើមមកជាង Sunday ប្រែថាថ្ងៃអាទិត្យអូខេ Sunday អាទិត្យ Monday ច័ន្ទ Tuesday ថ្ងៃអង្គារ Wednesday ថ្ងៃពុធ Thursday ថ្ងៃព្រហស្បតិ៍ Friday ថ្ងៃសុក្រ Saturday ថ្ងៃសៅរ៍អូខេលោកគ្រូបញ្ជាក់កន្លែងនេះទីថ្ងៃពុធណា Wednesday Wednesday យើងអត់អានថា Wednesday ទេណាអូខេអញ្ចឹងពីមុនលោកគ្រូធ្លាប់អានថា Wednesday ណាប៉ុន្តែអានបែបហ្នឹងគឺមិនត្រឹមត្រូវទេអញ្ចឹងបងអូនអានបែបនេះវិញគឺ Wednesday Wednesday តែពីរម៉ាត់ទេណា Wednesday អូខេបានត្រឹមត្រូវអូខេបាទអញ្ចឹងលោកគ្រូសង្ឃឹមថាតាត់អូខេឥឡូវយើងបន្តមកដល់ចំណុច B ណា B spelling spelling ការប្រកប Spell each word in the box with your partner Spell each word in the box with your partnerប្រកបពាក្យនីមួយៗនៅក្នុងប្រអប់ជាមួយដៃគូរបស់អ្នកអូខេឥឡូវយើងអត់មានដៃគូទេមានតែជាមួយលោកគ្រូណាអញ្ចឹងយើងនឹងប្រកបជាមួយគ្នាអូខេបាទអញ្ចឹងរបៀបប្រកបអូនៗដឹងហើយអញ្ចឹងដើម្បីប្រកបពាក្យណាមួយយើងប្រើពាក្យថា please spell the word អូខេឧទាហរណ៍ថា Monday យើងនិយាយថា please spell the word Monday ហើយនៅក្នុងការឆ្លើយតបគឺយើងផ្ដើមដោយពាក្យដែលគេសួរដែលគេចង់ឲ្យយើងប្រកបហ្នឹងគឺឧទាហរណ៍ថា Monday អញ្ចឹងយើងឆ្លើយថា Monday I spell M ONDAY ចឹងមកអូខេតោះឥឡូវយើងអនុវត្តទាំងអស់គ្នា Please spell the word Monday Monday I spell M O N D A Y Please spell the word Tuesday Tuesday I spell T U E S D A Y Please spell the word Wednesday Wednesday I spell WEDNESDAY Please spell the word Thursday
Thursday I spell T-H-U-R-S-D-A-Y. Please spell the word Friday. Friday I spell F-O-R-I-D-A-Y. Please spell the word Saturday. Saturday I spell S-A-T-U-R-D-A-Y. And the last one, please spell the word Sunday. Sunday I spell S-U-N-D-A-Y. Okay? បាទអញ្ចឹងលោកគ្រូសង្ឃឹមថាបងប្អូនចេះប្រកបទាំងអស់គ្នាហើយណាបើសិនជាបងប្អូនមានដៃគូអញ្ចឹងបងអាចឲ្យប្រកបម្នាក់ម្ដងអញ្ចឹងមកអូខេអញ្ចឹងដើម្បីឲ្យចេះពាក្យនោះច្បាស់អូខេអញ្ចឹងនៅក្នុងវីដេអូនេះលោកគ្រូលើកយកតែពីរចំណុចទេគឺចំណុច A និងចំណុច B ត្រង់ទំព័រទី30ណាអញ្ចឹងនៅក្នុងវីដេអូនេះលោកគ្រូអត់មានអីទៀតទេមានតែប៉ុណ្ណឹងហើយលោកគ្រូសង្ឃឹមថាបងប្អូននឹងចូលចិត្តនៅវីដេអូនេះហើយវីដេអូនេះនឹងជាប្រយោជន៍ដល់បងប្អូនទាំងអស់គ្នាក្នុងការរៀនភាសាអង់គ្លេសបាទអញ្ចឹងបើសិនជាមានមតិយោបល់ឬក៏សំណូមពរអីផ្សេងៗបងប្អូនអាចcomment នៅខាងក្រោមបានណាអូខេអញ្ចឹងអរគុណច្រើនសម្រាប់ការរៀនជាមួយលោកគ្រូហើយយើងនឹងជួបគ្នាបន្តទៀតនៅមេរៀនក្រោយៗ goodbye